Samdech Techo Hun Sen ban anunyat oy sa thnak ti 12 chnam nih chob tieng os doy mun cham bach prolog nuh te. Samdech Techo nayuk rop patrey nei preah richanichak Kampuchea neu prek thngai ti 15 khai thnu chnam 2020 nih ban prokas anunyat oy sa thnak ti 12 chnam saksa 2019-2020 chob doy svay prawat doy mun cham bach prolog sanyabat mutsyum saksa tutiyak phum Bakdup lai. ក្នុងសារថ្លែងទៅកាន់ជនរួមជាតិសម្ដេចតេជោបានអះអាងថាមូលហេតុដែលសម្ដេចជ្រើសរើសយកមធ្យោបាយនេះពីព្រោះកម្ពុជាជួបប្រទះនៅវិបត្តិនៃជំងឺកូវីដ-19 និងដើម្បីបង្ការការចម្លងជំងឺដល់សាហាវនេះគូជំរាបថាបេក្ខជនដែលបានដាក់ពាក្យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបឆ្នាំ2020នេះមានចំនួនប្រមាណជា 1,9,8,9,8,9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 ,
ាសសង្គមចំនួន 83,362 នាក់និងសិស្សស្រីមានចំនួន 6,635 នាក់ដោយឡែកចំនួនមណ្ឌលប្រឡងវិញមានចំនួន 210 មណ្ឌលកើន8មណ្ឌលនិងចំនួនបន្ទប់ 4,887 បន្ទប់ដែលក្នុងនោះថ្នាក់វិទ្យាសាស្ត្រមានចំនួន70មណ្ឌល1,654 បន្ទប់និងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន140មណ្ឌល3,233បន្ទប់នេះគឺជាដំណឹងដ៏រីករាយមួយសម្រាប់បងប្អូនសិស្សថ្នាក់ទី12ទាំងអស់ដោយសារតែកម្ពុជាក្នុងឆ្នាំនេះជួបវិបត្តិនៃជំងឺ COVID-19 ដូច្នេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យជាប់ដោយមិនបាច់ប្រឡងនោះទេអរគុណលោកអ្នកដែលបានតាមដានទស្សនាពី Khmer Future ហើយដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតនោះសូមជួយចុច Subscribe ខាងក្រោមនេះផងបាទសូមអរគុណ